ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកឧត្តមសេនីយ៍ហងសីផាដែលជាជនជាប់ចោតពីបទឆបោងនៅក្រៅខុំមិនព្រមចូលសាវនាការធ្វើឲ្យជនរងគ្រោះព្រួយបារម្ភខ្លាំងបងប្អូនជាទីគោរពរាប់អានបាទលោកនេះឧត្តមសេនីយ៍បាទផ្កាយមាសមួយរូប នៅពេលថ្មីថ្មីនេះរងនឹងការចោទប្រកាន់អំពីជនរងគ្រោះដែលអះអាងថាលោកបានឆបោកនោះបើដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ កាត់ទោសចំពោះលោកឧត្តមសេនីយ៍ត្រីហង្សសីផានៅក្នុងថ្ងៃទី25ខែកញ្ញាឆ្នាំ2020នេះពីបទឆបោកប្រព្រឹត្តនៅភូមិក្បាលស្ពានបាទឃុំប៉ោយប៉ែតស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2006អំឡុងខែមិថុនាឆ្នាំ2016តាមមាត្រា តាមរយៈដីការឲ្យចូលខ្លួនបាទចូលសាវនាការលោកស្រីឆេងហាក់ងិនបាទតំណាងអាយកាអមសាលាដំបងខេត្តបន្ទាយមានជ័យលោកបានកោះហៅបាទជនរងគ្រោះឈ្មោះកុងកុសលឲ្យចូលរួមសាវនាការកាលពីថ្ងៃទី23ខែកញ្ញាឆ្នាំ2020វេលាម៉ោង8:30នាទីព្រឹកសាវនាការ បានប្រព្រឹត្តទៅដោយមានសមាជិកភិគីដូចជាលោកងួនរតនាបាទចៅក្រុមជំនុំជម្រះលោកស្រីឆេងហាក់ងិនបាទតំណាងអាយកានិងលោកបាទនិងលោកប៉ាំងសុធីជាក្រឡាបញ្ជីផងដែរ បាទលោកឧត្តមសេនីយ៍ហងសីផាអាចនឹងប្រជុំមុខនឹងការចាប់ពន្ធនាគារចន្លោះពី6ខែដល់3ឆ្នាំបាទនឹងពិន័យជាប្រាក់ចាប់ពី1លានដុល្លារបាទ6លានរៀលទាំងនេះគឺមិនទាន់គិតអំពីប្រាក់បាទសំណងជំងឺចិត្តផងដែរតាមរយៈគណៈនាយកនៃភេករបស់លោកផៃវណ្ណាបាទលោកក៏បានសរសេររៀបរាប់ថាខេត្តបន្ទាយមានជ័យនៅក្នុងព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2020បាទសាលាដំបងខេត្តបន្ទាយមានជ័យបានបើកសវនាការកាត់ទោសលោកឧត្តមសេនីយ៍ហងសីផាពី
មើលទៅខ្ញុំនឹងតាមដានករណីនេះបន្តទៀតតើនឹងមានរឿងអ្វីកើតឡើងនៅបាសាឡាដំបងខេត្តបន្ទាយមានជ័យបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា